នេះបងគឺជា Click 160សម្រាប់ពណ៌ខ្មៅដែលបង comment សួរបាទសួស្តីបង Dragon ផងនេះបងដាក់បង្ហាញជូនបង Click ពណ៌ខ្មៅបាទនេះ024ណាកម្លាំង160 Click បងបាទស្អាតមែនតើពណ៌ខ្មៅប្រភេទខ្មៅស្ពណ៌ខ្មៅអាឡូងណាកាមាសអូយអែមហ่ะបងពណ៌ខ្មៅអញ្ចឹងប្រភេទពណ៌ខ្មៅនេះវារៀងថ្លៃជាងពណ៌សបន្តិចបងណាពណ៌ខ្មៅហ្នឹងអញ្ចឹងខ្ញុំដាក់តម្លៃលក់ជូនបងសាខាថ្មីបងបងអាចមកទិញនៅបាយចានបានណានៅហាងខ្ញុំរត់ចានហេងអញ្ចឹង Click 160ពណ៌ខ្មៅនេះដាក់តម្លៃជូនបង3800ជាងណា3800ជាងទិញដាច់បើបងប្អូនយកពណ៌សអាចចន្លោះ3700ជាងណាវាខុសគ្នា100ជាងហើយបើបងប្អូនទិញពណ៌នេះអាចធូរបាទតម្លៃអាចខ្ទង់អឺបាទ3000ចុះអីទេណានេះដូចជាមួយទឹកណាមួយទឹកបាទអញ្ចឹងបងប្អូនដែលត្រូវការ Click ណាអាចមកមើលបានណាបងជើងបើសិនជាបងប្អូនដែលគាត់មកបង់រំលោះវិញអាចមាន promotion ច្រើនយើងមានថែមស្លាកលេខធានា3ឆ្នាំហើយថែមបានបើកបរទៀតអញ្ចឹងបងប្អូនដែលស្រឡាញ់ប្រភេទម៉ូតូបាទអូតូដែលមានកម្លាំងខ្លាំងដូចជា AGV បាទ PCX បាទនោះ ADV ខាងក្រោយយើងមានច្រើនណាបាទអញ្ចឹងទីតាំងបាយចានខ្ញុំបងប្អូនអាចមកបានណាយើងមាន3សាខានិយាយទៅទីតាំងទី1នៅគិរីរម្យពេញទីតាំងទី2នៅចោមចៅទីតាំងទី3នៅបាយចានអញ្ចឹងបងប្អូនដែលស្រឡាញ់ Click បាទអាច comment ហើយឬក៏អាច chat មកតាម TikTok ខ្ញុំតាម page ខ្ញុំបានណាតម្លៃគឺធូរឯងបងព្រោះខ្មៅនេះនេះម៉ូតូថ្មីកេះណាបង3800ជាងសូមអរគុណ។